ព <chat> ុកម៉ Nassim ែបងប្អូនបាទសូមគោរពជំរាបសួរបងប្អូនពុកម៉ែបងប្អូននៅនិយមតាមណាស់ស្ដាប់អាចំណេះផ្សេងផ្សេងតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំមកសូមជូនពរមិលក្រុមឆ្នោងជើងថាក្រោយបាទរងការរីគុណខ្លាំងពីល្បីភ្លេចកំណើតពេលនេះបាទធឿនធេរៈបាទចេញមកបោះស្រ াই បាទឲ្យដឹងការពុទ្ធហើយកីឡាករខ្មែរធឿនបាទធេរៈក្រោយពីខ្លាយទៅជាម្ចាស់ខ្សែក្រវាត់បាទ Thai Fight បាទស្រាប់តែថ្មីៗនេះលេចដំណឹងថា ਲੋ កមានស្រីបាក់ផ្លេចប្រពន្ធកូនក៏តើទួលរោងការិគុណយ៉ាងខ្លាំងតែយ៉ាងណាពេលនេះ ਲੋ កក៏បានចេញមកបញ្ជាការបត់ឲ្យដឹងផងដែរថាប្រមាណថ្ងៃមុននេះស្ត្រីម្នាក់អាងថាភរិយាស្របฉบับរបស់កីឡាករធឿនធារាបានចេញលោកលើកឡើងថាមានស្រ្តី ម្ន uhm ាក់កំពុងលួចតាក់តងប្តីរបស់ខ្លួនហើយក៏នាំប្តីបាទទៅចាក់សាក់នៅខេតស៊ីមរៀបទីថងបាក់ខ្លួនលែងទុកមុខឲ្យទៀតហើយអ្នកយកគេចិញ្ចបាទមុខទាំងដែលមិនតวนបានលែងលាក់គ្នាជាមួយនឹងខ្ញុំសំបីតើកូនឈឺក ोम អ្នកឯងមិនខ្វល់ណាមិនមើលកូន បន្ទាប់ពីឃើញលើកឡើងបែបនេះធ្វើឲ្យអ្នកឡើងបណ្ដាញសង្គមជីច្រើនចូលទៅខមមិនបញ្ចេញមតិសោកស្ដាយចំពោះរឿងនេះហើយថែមទាំងរីគុណទៅលើកីឡាករធឿនធារ៉ាថាជីមនុស្សដែលផ្លេចកំណត់និងល្បីផ្លេចកំណត់ប្រពន្ធកូនក្រោយបាទទ្រាំនឹងការលើកឡើងបែបនេះមិនបានធឿនធារ៉ាក៏បានចេញមកបោស្រាយបាទប្រមទាំងបាទសុំទោសទៅការនិងគ្រប់តរផងដែរថា បាទសុំទោសពុកម៉ែបងប្អូនរឿងរបស់ខ្ញុំគឺជារឿងផ្ទាល់ខ្លួនរបស់ខ្ញុំទេហើយចង្គៀងផ្ទះណែណាភ lũ ផ្ទះអ្នកនោះខ្ញុំនឹងប្រពន្ធរបស់ខ្ញុំគឺរសនៅ ба មិនចោះសំរងនឹងគ្នាហើយពួកខ្ញុំទាំងពីរគឺបានលែងលះគ្នាបាទតាមច្បាប់ត្រឹមត្រូវអស់ហើយសូមបងប្អូនផេកមួយចំនួនបាទមិនដឹងរឿងច្បាស់មេតាកុំ បាទចង់បានបាទបាច់シェចេះយករឿងផ្ទាល់ខ្លួនរបស់ខ្ញុំទៅធ្វើអញ្ចឹងមេត្តាទៅបាទមិនដឹងថាខ្ញុំល្បីផ្លិចកំណើតខ្លួនឯងទេគ្មានអ្នកណាដឹងច្បាស់ក្រៅពីខ្ញុំនិងក្រុមគ្រួសារខ្ញុំទេអ្នកដឹងបានដឹងខ្ញុំមិនចង់និយាយច្រើនទេបងប្អូន បាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំឲ្យបងប្អូនងំចាំយូសូមមេត្តា Like និង Subscribe ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបាទសូមអរគុណសូមជម្រាបលា